ទេសភាពស្អាតណាស់ណែចេញពីនឹងទៅស៊ីអីអូនពងមុនអាំងទាកូនឆ្ងាញ់ណាស់ឲ្យតែស៊ីនឹងចឹងកាត់អីអូនបងប្អូនជីដូនមួយយើងហើយថៃខ្លាចក៏ឃើញយើងដើរលេងហ្នឹងណាតែគាត់ឃើញហើយគាត់ដើរទៅផ្ទះហើយជិះម៉ូតូដល់ពេលគាត់ជិះកណ្ដាលផ្លូវកែងគាត់ជួបក្មេងស្រីម្នាក់ហើយក្មេងស្រីហ្នឹងជាបងប្អូនជីដូនពីរយើងមកគាត់និយាយរឿងហ្នឹងប្រាប់ហើយក្មេងស្រីហ្នឹងគាត់ទៅប្រាប់អ៊ំយើងហើយពេលយប់អ៊ំយើងប្រមូលមកផ្ទះម៉ែយើងហើយប្រាប់បងយើងបន្ទាប់មកបងយើងប្រាប់យើងហើយយើងឲ្យយើងប្រាប់ម៉ែយើងហើយម៉ែយើងដឹងមកហើយយើងលួចទៅដើរលេង អើយ វិញឡាយមកអូនជំរុំទៅប្រាប់បើមកពេលដើរទៅប្រាប់ដំបងទៅបើគុំទៅគាត់ដឹងដដែលឲ្យចឹងបាច់ដើរកន្លែងហ្នឹងឯងចឹងហ៎ដើរទៅរកវិញហើយប៉ុណ្ណានិយាយស្អីមិញហ្នឹងហ៎ហ្នឹងហ៎ងាយមើលឃើញមនុស្សសោះថាឆ្ងល់រឿងទៅស្ដាប់មិនបានក្នុងរឿងនេះស្ដាប់មិនបានទៀតហ៎ឲ្យមនុស្សនិយាយឡើងកកោចស្ដាប់មិនបានទៀតតោះទៅមកអូមិនយើងអូយប្រកាសទេអូទីគាត់យើងហ៎ទីគាត់ប្រាប់មកយើងហ៎មិនរួចខ្លួនទេហ៎អូយស្អីគេនេះសបោញៀនមែនហ៎ទៅណាក៏ជួបបងប្អូនវាទៅនោះវិញចឹងតោះទៅតោះបងយើងអូយកាទេអូយបងយើងមកខ្ញុំកាទុកបិណ្ឌណាតែវាឃើញណាតែយើងដឹងថាអត់ឲ្យយើងចិត្តផ្ទះហ្មងញៀនហើយទៀតណាអញដើរមួយថ្ងៃមកជួបញៀនអញសងជួបតែញៀនវាហើយយើងអីបាំងហ្នឹងបាំងស្រូវហ្នឹងប្រអសន្នហ្នឹងអើយអូយទៅនោះវិញខ្លាញ់បងលោកនោះហើយហើយអូក៏ត្រង់ទៀតអូលេងអានេះគេមានហៅដើរលេងទេគេហៅរត់លេងហើយលេងជីតាមណាជីតាមលេងកាប់ត្បូងហើយវាកាកើតហើយឈានទៅជើងអូតែពូយើងអើយបាច់ជីទេខ្លាចគាត់ឃើញជីឡើងដែរឡើយជីឡើងតែជួបមីយ៉ងនៅទៅនោះអូមែនអញ្ចឹងដើរតាមទឹកនេះទៅមកអូយកាត់ទេពូយើងគាត់ដឹងស្នាញ់ទៅហ្នឹងពូណាទៀតអីអងបងប្អូនចដូន4យើងហ្នឹង អើយ ហាតដឹងដើរលេងណាទេបញៀនហុកច្រើនមកមកហើយអង្គមើលប្រាប់ដៃហុកថាម៉េចធ្វើកិច្ចការសាលាការងារក្រុមហើយចោទៅរៀនគួរអត់ខ្លួនស្ពីកតាបទេហ៎ហេមីនេះបិទបោកម៉ែវាណាសិតមករៀនគួរដើរលេងសោះហើយចោះថាគេដឹងការងារក្រុមអីឯណាក្រុមរាជនីលុះថាអង្គទៅពេញហើយចាំយើងជូនដំណើរហេទៅស្អីដល់តើអាណាជូនដំណើរឥឡូវហ៎ពេលព្រឹកយើងគ្មានពេលទេឥឡូវទៅដេកហ្នឹងចាំជូនដំណើរហើយពេលហងទៅដល់ពេញភ្លេចយើងផងណាមិនមកលេងយើងទេហើយអានហ្វ្រេនយើងចោលផងដើរជុកយើងអីមិនធ្វើស្គាល់ទេដឹងនៅ ចាំយើងភ្លេចឯង នេះខ្លួនហើយមិនដឹងអីហ្នឹងមិនទឿនអូញ៉ាំខ្ញុំមកទស្សនកិច្ចហ្នឹងណាគ្រូខ្ញុំមិនសិក្សាពីស្រែចឹងបានមកស្រែទៅលើធំឡើងបានធ្វើស្រែហ៎ស្អីហ៎មកទស្សនកិច្ចស្រែដូចតែលឺហើយឡើយលឺតើចាំមើលយើងនឹងដើរទៅទៀតហើយមួយទឹកស៊ីបាយដេកបន្ទាប់មកបន្តិចហើយភ្លឺ មនុស្សយើងទៅណែយើងឲ្យសម្លេងជូនមុខជាឲ្យ collagen ពីកំប៉ុងចាំទៅដល់ពេញយើងទិញថ្មី សម្លេងជូនមុខជាឲ្យ collagen អូយចង់ប្រើយូរហើយហូយ សម្លេងជូនមុខជាឲ្យ collagen ហ្នឹងល្អណាស់ហើយមានពីរប្រភេទមានពណ៌ផ្កាឈូកនិងពណ៌ផ្ទៃមេឃ សម្លេងជាឲ្យ collagen មានពីរពណ៌ពណ៌ផ្កាឈូកជូនពេលយប់ជួយបំបត្តិបញ្ហាជាំឈាមចូលកម្ដៅកូនចងកម្ដៅថ្ងៃឬក៏ជាំដោយសារការប្រើផលិតផលខុសមិនថាអាចរុយស្នាមមួយខ្មៅមុខស្ងួតខ្មៅស្អាប់អីហ្នឹងចាហើយបងប្អូនជួយពេលព្រឹកវិញណាជួយផ្ដល់សំណើមដល់ស្បែកមុខធ្វើឲ្យកោសិកាស្បែកមុខរឹងមាំបិទលើមុខ10ទៅ15នាទីដើម្បីធ្វើជាម៉ាស់បិទមុខបង្រួមរន្ធញើសធ្វើស្បែកមុខសតឹងហាត់ណែនបិទទឹកសសនេះហាសាកូរ៉ាទឹកដោះគោជួយរមួលសារធាតុកខ្វក់ដែលកកស្ទះតាមរន្ធញើសបានល្អពុកទីមេឃនេះហាក៏ល្អដូចគ្នាដែរចាជួយពេលយប់បំបត្តិបញ្ហាមុនខ្ទុះមុនដំបូកមុនកប់មុនរោលសរសៃក្រហមស្នាមមុនស្នាមខ្មោចកែណាអូយមិនសាច់ចលៃគេដល់លើស្បែកមុខឲ្យឡើងតិចបើធ្វើម៉ាស់ក៏បាន អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានសម្លេងជូនមុខ GL Collagen សូមឆាតទៅក្នុង page CEO GL Collagen ប្រកែណា។